បាទសួស្តីបងបងដែលចិញ្ចឹមមាន់បាទនេះគឺទូភ្ញោះបាទចំនួន1000គ្រាប់បាទជាច្រើនគ្រាប់បាទកំពុងតែតេះឲ្យភ្ញៀវបាទដែលគាត់បានកំងបាទដែលគាត់ទិញយកទៅភ្ញោះសម្រាប់ភ្ញោះពងមាន់អាភ្ញោះពងមាន់លក់អីបាទនោះ2-3ទៀតបងតារៀបចំក្នុងនោះទៀតក្នុងកាសទៅមកដល់ថ្ងៃថ្មីបើត្រូវការអាចកំងបានបាទមើលលេខទូរស័ព្ទនៅខាងក្រោមបាទឬក៏ឆាតចូលនៅក្នុងផេកមកបើសិនជាចង់បានបាទមានຂະຫນາດចាប់ពី100គ្រាប់200គ្រាប់300គ្រាប់400គ្រាប់500គ្រាប់600គ្រាប់បាទហើយ1000គ្រាប់1200 1400បាទ2000គ្រាប់3000គ្រាប់ចង់បានຂະຫນາດណាអាចខមមិនឬក៏ឆាតមកក្នុងផេកមកបាទសូមអរគុណ